បាទសូមជម្រាបសួរបាទថ្ងៃនេះខ្ញុំបាទនឹងនាំបងប្អូនយើងទៅទស្សនានៃដំណើរកំសាន្តតាំងពីខេត្តក្រចេះរហូតទៅរាជធានីភ្នំពេញនិងខេត្តកែបនោះគឺជាកម្មវិធីថ្ងៃទី1បាទហើយកម្មវិធីរបស់យើងនឹងមានអលក្ខណៈយ៉ាងណាយ៉ាងណាបាទសូមក្រុមអញ្ជើញទស្សនាវីដេអូរបស់យើងខ្ញុំដូចតទៅបាទបាទពេលអញ្ជើញមកដល់ហាងវិញយើងឃើញហ្នឹងម្នាក់ពូខំសម្លឹងបាទរងចាំអើយរងចាំស្រីស្អាតបាទអូនមិនមែនទេបាទរងចាំនៅអាហារពេលព្រឹកដើម្បីប្រកួតស្រស់ស្រូបហ្នឹងណាបាទហើយមើលនោះមានបាយមាន់បាយជ្រូកគុយទាវបាទហើយពិសេសអ្នកលើកមានញញឹមប្រឹងប្រៃបាទបាទក្រោយពីសរសរបអាហារពេលព្រឹកគ្រប់រាល់ហើយក្រុមរបស់យើងនៅត្រំណាបន្តទៀតបាទតរិទ្ធិប្រពេញអូយទៅតែញ៉ាំអាហារពេលព្រឹកឥឡូវញ៉ាំអាហារពេលថ្ងៃរងបាត់ហ្នឹងដោយសារអ្នកថតហ្នឹងបាទរវល់ពេកបាទរវល់តែគេចនៅលើឡានមកភ្ញាក់ព្រឹតដល់ភ្នំពេញបាទបាទអញ្ចឹងមានអីថតទិដ្ឋភាពដែលបងប្អូនយើងកំពុងតែទទួលទានអាហារថ្ងៃត្រង់បាទបាទពេលដែលទទួលទានអាហារត្រង់រួចហើយបន្តដំណើរទៀតអូដល់កពតបាទអើយថាកុំឲ្យក្រោកពីព្រលឹមពេកក្រោកពីព្រលឹមពេកហើយគឺឡើងឡើងទៅដេកហើយបាទឥឡូវយើងដល់កាត់កំពតហើយយើងដាក់មើលសិនបាទទុកជាអនុស្សាវរីយ៍របស់ក្រុមរបស់យើងពេលដែលជិះមកដល់ទឹកដីកំពតដែលមានផ្លែទុរេនជានិមិត្តរូបបាទហើយរសជាតិវាថាឆ្ងាញ់ណាស់ប៉ុន្តែអត់មានអត់បានអីភ្លក់សោះបាទបាទហើយបន្តទៀតបាទកន្លែងពិសេសកន្លែងសេះសមុទ្របាទកន្លែងដែលអភិបាលខេត្តថ្មីរបស់យើងនឹងបាទលោកបានកសាងកន្លែងមួយដែលជក់ចិត្តកន្លែងដែលតេតៀបជាទេសចរជាតិអន្តរជាតិដែលជាចូលរួមមកទស្សនាយ៉ាងកុះកបំផុតបាទបាទឲ្យតែមកដល់កន្លែងស្អាតមកថាខ្ញុំមិនថាគេទេបាទថតរកតែគ្នាបាទបាទត្រួតក្រនហើយយើងត្រឹមដល់ទៅបន្តទៀតគឺទៅកែបាទមីឡានរបស់យើងមានតែ3ឡានទេជើងទី1ជើងទី2បាន2ឡានបាទជើងទិដ្ឋភាពរបស់យើងនឹងគឺថតយកទាំង2ក្រុមតែម្ដងបាទក្រុមទី1និងក្រុមទី2បាទទៅតគ្នាបាទបាទតែមកដល់កែថ្ងៃនោះមានអីណាមកដល់គេងហើយព្រឹកឡើងត្រឹមណាបន្តទៀតបាទមានទិដ្ឋភាពបាទនៅកំសាន្តរបស់យើងនឹងទៅទៅ spot ទៅទេហ្នឹងវាអត់មានអ្វីជក់ចិត្តទេអញ្ចឹងយើងឆ្លៀតឡើងបូកគោមួយទៀតដើម្បីឡើងកន្លែងយាយម៉ៅមើលមើលទិដ្ឋភាពខាងណាអូចៃដនអីថ្ងៃនោះភ្លៀងមកផងហើយអាប់មូមកអាប់អលឹងពេញហ្មងអញ្ចឹងទៅទិដ្ឋភាពក៏ស្អាតមួយយ៉ាងដែរក៏តែតោះតែយើងថតរូបហើយមើលប្រភេទរបស់លោកយាយម៉ៅហ្នឹងអត់ច្បាស់ទេបាទក៏តែតែយ៉ាងណាក៏ដោយឃើញបងប្អូនគាត់មានទឹកមុខញញឹមប្រំប្រៃពេលអញ្ចឹងមកដល់ខាងរមណីយដ្ឋានបូកគោបាទអពេតាយើងទស្សនារួចរាល់នៅលើបូកគោហើយយើងធ្វើដំណើរចុះពីបូកគោទៅកំបងសោមបាទហើយក្រោយពីប្រហែលឆ្នាំដែលយើងអត់មានឱកាសអញ្ជើញទៅកំបងសោមឥឡូវមកដល់កំបងសោមឃើញប្លែកណាស់បងអើយស្អាតណាស់បាទស៊ីវិល័យផងឃើញទំនើបផងហើយស
មុទ្រអីគេរៀបចំបានល្អស្អាតហើយពិសេសនេះមានរូបប្រថុងនាងនេះកន្លែងវងមូលនេះគឺកន្លែងមួយដែលភ្ញៀវទេសចរគេតែងតែចូលចិត្តមកថតពុកជាអនុស្សាវរីយ៍ដែរបាទហើយក្រុមខ្ញុំក៏មិនអាចរំលងដែរបាទផ្ដិតយករូបភាពអនុស្សាវរីយ៍របស់ពួកគាត់ផងពិសេសនៅកន្លែងវងមូលនេះបាទស្អាតណាស់បាទស្អាតមែនទែនបាទបាទវងមូលតោ2បាទក្រុមសំម្លើផ្លាស់ប្ដូរណាបងមូលនេះផ្លាស់ប្ដូរច្រើនមែនទែនតែម្ដងណាបាទនេះក៏ឃើញត្រិចអដែរបាទពេលដែលឃើញទីក្រុងមួយដែលរបស់ទីខ្មែរយើងដែលបានអភិវឌ្ឍហើយនឹងរីកចម្រើនបាទផាខែនឹងទីក្រុងប្រទេសតៃនៃប្រទេសជិតផ្សេងដែលជំនាញរបស់ខ្មែរយើងបាទឥឡូវយើងបើចុះសមុទ្រហើយបាទបើចុះសមុទ្រមានអីបាទលេងល្បែងបាទលេងល្បែងមួយចំនួនដើម្បីឲ្យភ្ញៀវគាត់សបាយផងហើយកាត់ថយខ្លាញ់ផងពងក្បាលពូម្នាក់ម្នាក់ក៏ឲ្យមើលលោតដូចជាកដោខ្សេះអញ្ចឹងបាទបាទហើយមើលគូម្នាក់ម្នាក់នោះអូបាទគេថាមានអីមិនដឹងតែកំតែក្បាលពូឡើងកពីងពីងហ្នឹងបាទមានអីទេមើលទៅបាទក្រោយពេលដែលយើងលេងល្បែងកំសាន្តនៅលើឆ្នេរហើយយើងក៏វិលត្រឡប់ទៅសណ្ឋាគារបាទព្រឹករាល់ហើយដំណើរទៅសួនច្បារមហាពេលយប់ថ្ងៃស្អែកក៏យើងជិះដំណើរពីកំពង់សោមទៅភ្នំពេញបាទហើយតាមដងផ្លូវយើងក៏ឈប់សម្រាកតែកណ្ដាលផ្លូវកន្លែងលឿនលឿនបាទវិជាវងមូលនៃវិមានឯករាជ្យនៅមុខសួនច្បារចិត្តមុខហើយពេលយប់ក៏យើងទទួលទានអាហារពេលយប់ហើយពិសេសទៀតដែលយើងសម្ដៅចេញពីភ្នំពេញទៅកោះចេះវិញក៏យើងជិះចូលស្គុនបាទដើម្បីឲ្យយើងទស្សនាខាងសត្វពីងនិងសត្វនានាបាទហើយក៏វិលត្រឡប់ទៅកោះចេះវិញហើយបាទសូមអរគុណបាទ